ហ៊ុនខ្មែរអមតៈវីដេអូសូមប្រសិទ្ធិពរជ័យសិរីមង្គលមហាប្រសើរដល់គូស្វាមីភរិយាថ្មីសូមមានសុភមង្គលនិងសេចក្តីសុខចម្រុងចម្រើនជានិច្ចនិរន្តរ៍ជ័យមង្គលនៅក្នុងជីវិតជាថ្ងៃល្អបិទអត់មានស្រមៃថ្ងៃញាំងញញឹមសង្ឃឹមមានន័យថ្ងៃសុខសួស្តីនៃជោគវាសនាថ្ងៃផ្ដល់ក្តីសុខឲ្យអ្នកជួបគ្នាថ្ងៃនាងរៀងទ្វេជួបក្តីស្នេហាស្នេហ៍បរិសុទ្ធគង់វង្សថ្លៃថ្លាណែពីបុកពេថិតថេរអមតាំងសូមអើយគូស្នេហ៍បែមដូចទឹកខ្មុំដូចចាន់ពេញវងចិន្តាស្មងស្មងជាជាក់គ្មានអ្វីបំបាក់បំបែកបានឡើយថ្ងៃស្រង់បំរងមង្គលថ្លៃថ្លាពោជ័យកាស្លាប្រងព្រំឆ្លងឆ្នៃអ្នកតទួលពោជ័យនេះហើយសូមបានដល់ត្រើយសុភមង្គលបញ្ជាក់ប្រាប់នេះបុរសហើយនឹងស្ត្រីភរិយាស្វាមីនៅក្នុងជីវិតតែមិនមែនជាការពិតក្តីស្នេហ៍ស្និទ្ធស្មោះស្ម័គ្រសំខាន់មិនប្រកាន់មិនប្រច័ណ្ឌយល់ចិត្តយល់ថ្លើពីថាភរិយាស្វាមីព្រះតែភក្តីមិនមានលំអៀងញញឹមផ្លែស្ទៀនសូភមង្គលមិនក្បត់មិនមានបីកលអស្ចារ្យតែពីថាមេត្តាក្តីថ្នាក់ថ្នមបីប្រឡោមមិនប្រែសារបានស្នេហ៍គឺពាក្យយ៉ាងខ្លីតែវាមានន័យមិនអាចគណនីស្វាមីហើយនឹងភរិយាពិតជាសំខាន់
Jika kita
sape lokam ji sata ji wanta hal he tu kam no nya punyina sape le pan tok ne de teyong jai suong sapong na ti kan pro beli sata ba klai de na ji no ta ku mai bisa ka ja ha chnek do trai ka na hoi bi pa tong khuon min chet tong to tro phnai liet chap pai sanam tak kampung te na yang klai ku a lu ngat ti pa mo to ta pa ngai Sahasa ke wis sate sate sahasa nina miya mitra
ไปออนเนี่ยไทยคลาดไงครับตกจัดเจ้าสมูนบอกมันเตินาชงายปีรูโอนลาออนสังคมและรูปปองหาโลกนี้